នេះមកហើយតែដោយដៃប្រយ័ត្នភ្លាត់អេនរតដោយដៃភ្លាត់ណាដោយដៃភ្លាត់ណាអើអូយមកហើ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 យក៏អេឡែនវាយតែមុខទៀតដឹងតែមុខគេបាំងហើយនៅវាយតែមុខទៀតវាយតាំងពីយូរណាស់នេះទៅទៀតឃើញនេះថាឲ្យថាឲ្យតែចេញឲ្យតាមដានកីឡាករខ្លួនឯងឲ្យស្ថិតនៅក្នុងប្រភេទទម្ងន់រៀងរៀងខ្លួនបាទបច្ចុប្បន្ននេះមានកីឡាករមួយចំនួនប្រឡែងខ្លួនឲ្យឡើងគីឡូបាទហើយខ្ជិលធ្វើគីឡូនេះគឺជាសញ្ញាណមិនល្អទេសម្រាប់បាទជាកីឡាករឥឡូវទស្សនាគូពិសេសគូឯកទី1ចាប់ផ្ដើមហើយបង្គោលក្រហមអេណារតស្ដាំមួយជើងរបស់អេណារតអាឡែនតាំងខុំជាប់មិញហ្នឹងរៀងស្ទើខាងក្រោមចូលចុងជើងរបស់អេណារតជើងស្ដាំមួយជើងរៀនអមតែអ្វីដែលអេឡែនសម្លឹងគឺមុខណារតឯណោះទេណាអាយ៉ាអីយអីយណារតណារតអត់សូវស្រួលប្រហែលទេបាទបច្ចុប្បន្ននេះណារតមានកូនមានអីហើយហើយក៏បច្ចុប្បន្នភរិយាគេក៏គង់តែពពោះនៅក្នុងផ្ទៃពោះហ្នឹងអាចថា7ខែក៏មិនដឹងដែរទៅព្រោះពោះប្រពន្ធគេក៏រៀងធំណាស់ហើយដែរបាទលែងសូវស្រែកដូចមុនហើយបាទមករដងអត់ពពោះគឺភរិយាហ្នឹងគឺជាបាទអ្នកដែលស្រែកពីក្រោមទៅលឺលឺនោះតែណាក៏យ1 2 2អេឡែកុំលៀនដាតណាលៀនដាតដាក់កង់ចេញម្រាមមិនល្អប្រហែលទេបាទបើបាំងបានគួរតែបាំងបើកិច្ចបានគួរតែកិច្ចធាក់មួយចាប់ចុងជើងមិនបានសម្រេចអេឡែនដេប្លាសេចេញមកខាងឆ្វេងចេញឆ្វេងតែអាមេស្ដាំទុកសម្រាប់ស្វាគមន៍ណារតរត់ទាត់ប្រយោលស្ដាំមួយមិនដល់ឆ្វេងសងមកវិញក៏មិនដល់ប្រហែលមិនបានទេលក្ខខណ្ឌនេះអ្នកណារហ័សជាងអ្នកណាធ្ងន់ជាងគឺអាចមួយដៃគិតបញ្ជីក៏ថាបានដែររត់ដេញចូលស្ដាំវ៉ាមួយជើងយកដៃបាំងរត់អត់ចាប់អារម្មណ៍ពីការទាត់ការចេញអាវុធរបស់អេឡែនទេប៉ុន្តែយ៉ាងណាក៏មិនលើកទឹកចិត្តឲ្យមើលស្រាលគូប្រកួតដែរការពារបានគួរតែការពារកិច្ចបានគួរតែកិច្ចហើយរកឱកាសវាយបកវិញភ្លាមភ្លាម1 2បាំងជាប់ក៏វីក្បាលថា no problem អត់ឈឺវាយមិនត្រូវផងមិនអីឈឺអេឡែនក៏ព្យាយាមធាក់បំផ្លាញចង្វាក់ក្រោមស្ដាំរបស់អេរតថែមឆ្វេងមួយទៀតអេឡែនព្យាយាមមកឲ្យ1 2 3 4 5 6 7 8 9 10ចាប់ស្នេហ៍អោបចកេះជាប់លែងហើយតាមក្រោយពីអេឡែនតាមបុកមកប្រាលឥឡូវនេះអេរតដេញម្ដងអេរតដេញម្ដងទាត់ចូលចាប់អ្វីដែលកីឡាករបរទេសបាទញញើតជាមួយកីឡាករកម្ពុជារបស់យើងគឺកែងបាទមានតែកែងទេដែលគាត់ធ្វើឲ្យបរទេសញ៉ាបើមិនមែនកែងទេគឺបាទទាត់ទៅម៉ាត់មកគឺមិនស៊ីសងគ្នាទេចប់ទឹកទី1មិនសូវល្អប្រហែលហើយចំណុចខ្សោយដែលយើងមើលឃើញនៅពេលនេះគឺជើងក្រោមបាទជើងក្រោមរបស់អេឡែនមិនសូវជាបាទចេះការពារជើងក្រោមប្រហែលទេបាទអេនរតឆ្លាតបាទទាត់ជើងក្រោមឲ្យបានច្រើននេះមកហើយតែដោយដៃប្រយ័ត្នភ្លាត់អេនរតដោយដៃភ្លាត់ណាដោយដៃភ្លាត់ណាអូយមកហើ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 យក៏អេឡែនវាយតែមុខទៀតដឹងតែមុខគេបាំងហើយនៅវាយតែមុខទៀតវាយមុខទៀតអាពោះមិនវាយទេហើយទាត់ក៏មិនទាត់ដែរចិត្តទៅគ្នាអតាមអអាយ៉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 ាអត់ល្អទេអត់ល្អទេអានរត់នោះក៏ស៊ូទៀតបាំងឲ្យវាយមកមកដង្ហើមហើយអក៏ចូលវាយកែងកែងឥឡូវនេះចាប់ជាប់ហើយអូឈាមហើយបាទលេងសើចជាមួយនឹងរងចេញមករៀមបាទឈាមច្រមុះហើយណារត់បាទទោះបីជាត្រូវចំពេញពេញក៏ដោយក៏ឈឺដែរអាយ៉ារឿងរ៉ាវកើតឡើងហើយបាទ3ទឹកបាទធ្វើអីអេឡែនបានអអេឡែនរត់តាមអេឡែនកិច្ចកិច្ចអោតទាត់ក៏មិនទាត់ដែររត់ទាត់មកថាឲ្យថាបាទគួរតែប្រើជើងតាំងពីយូរណាស់ នេះទៅទៀតឃើញនេះថាឲ្យថាឲ្យតែចេញ ដូច្នេះជ័យជំនះដែលផ្ដួលឲ្យដៃគូបោះបង់ការប្រកួតនៅត្រឹមទឹកទី2បានទៅលើបង្គោលក្រហម។